Hello សួស្តីអ្នកនរគ្នាអូខេអញ្ចឹងនេះខ្ញុំចាប់ផ្ដើមរៀបចំអវ៉ាន់ចេញទៅស្រុកហើយថ្ងៃទី21ទៅបានចេញហើយឥឡូវទៅម៉ោង12ហើយនៅរៀបចំម៉ូតូឲ្យជាងឆៃម៉ូតូឬក៏តភ្លើងអីទៀតទៅចាប់ផ្ដើមចេញទៅតែហើយជាម៉ោង2ទៅបានចេញទៅពីពីងទៅស្រុកដោយសារថាខ្ញុំនៅរៀបចំម៉ូតូឲ្យជាងឆៃនៅម៉ូតូតខ្សែភ្លើងអីកាពីពេលយប់ព្រោះខ្ញុំទៅការម៉ូតូភ្លឺខ្លាំងអញ្ចឹងបើសិនជាម៉ូតូភ្លឺមកល្មមគឺមិនអាចជិះទៅបានទេអូខេអញ្ចឹងជួបគ្នាតាមផ្លូវសួស្តីទិញកែបមកសួស្តីក៏ដូចជាសួស្តីទៅដល់អ្នកដែលកំពុងមើលវីដេអូខ្ញុំទាំងអស់គ្នាអូខេអញ្ចឹងនេះគឺជាសកម្មភាពមួយឬក៏ជាការបង្ហាញមួយដែលខ្ញុំបានធ្វើដំណើរពីភ្នំពេញទៅលេងនៅស្រុកកំណើតនៅក្នុងកំឡុងពេលប្រជុំបិណ្ឌអញ្ចឹងវីដេអូនេះគឺខ្ញុំបានថតប្រជុំបិណ្ឌធំខ្ញុំទៅលេងនៅស្រុកកំណើតហើយអញ្ចឹងវាយូរហើយព្រោះប្រជុំបិណ្ឌវាបានកំឡុងផុតទៅឆ្ងាយហើយក៏ប៉ុន្តែខ្ញុំទើបតែចាប់ផ្ដើមធ្វើវីដេអូនេះហើយផុសជូនអ្នកនរគ្នាបានមើលនៅពេលនេះសួស្តីអ្នកនរគ្នាឥឡូវគឺម៉ោង2ហើយកុំបីខ្ញុំចេញមកអាចចេញមកតាំងពីម៉ោង12ឬក៏ម៉ោង1ខ្ញុំចេញមកម្ដងហើយចេញមកម៉ោង12កន្លះ7:01ខ្ញុំជិះម៉ូតូហួសចូលចង្វាបន្តិចហើយគេនឹកឃើញតែចាក់សាំងឲ្យវាស្គាល់ឲ្យហើយទៅពេលទាញទូរស័ព្ទមកអត់ឃើញទូរស័ព្ទក៏នឹកឃើញថាអូទូរស័ព្ទភ្លេចនៅបន្ទប់ហើយក៏ត្រឡប់ទៅយកទូរស័ព្ទវិញខ្ញុំជិះទៅដល់ចិត្តកន្លះម៉ោងឥឡូវយើងមកដល់ស្ពានចូលចង្វាយនេះកំពុងតែឡើងទៅខ្ញុំមើលតាម Facebook ពីម្សិលគឺថាស្ទះមែនទេអ្នកដែលចេញពីក្រុងទៅតាមខេត្តនានាណាស្ទះច្រើនតែថ្ងៃហ្នឹងខ្ញុំមើលទៅជាក់ស្ដែងវេលាម៉ោង2នេះដូចជាអត់ស្ទះហ្មងទេជិះទៅលុនប្រហែលជាគេទៅតាំងពីម្សិលមួយថ្ងៃពីម្សិលឬក៏រពឹកមិញទៅច្រើនខ្ញុំទៅតែចិត្តដើមចេញទៅស្មានហ្នឹងថ្ងៃទី21នេះពេលល្ងាចម៉ោង2ដោយសារតែខ្ញុំនៅធ្វើការមួយថ្ងៃប៉ុន្តែដល់ពេលធ្វើការងារហើយតន់ម៉ោង10 11ធ្វើហើយក៏ចេញមកមុនចូលផ្លូវធំចាប់ដើមចេញទៅហើយអញ្ចឹងខ្ញុំបញ្ជាក់ភាសាទៀតនេះគឺជាដំណើរជិះម៉ូតូខ្ញុំបាទចេញដំណើរទៅស្រុកកំណើតនៅឯខាងកំពង់ធំអ្នកពេលស្ដាប់ឮសំឡេងនៅកំពង់ធំនិយាយព្រោះអត់មេឃភ្លៀងដល់គ្នាអូខេអញ្ចឹងខ្ញុំបិទកាមេរ៉ាប៉ុណ្្នឹងសិនដោយសារតែមេឃភ្លៀងខ្ញុំការពារវាព្រោះកាមេរ៉ាខ្ញុំអត់មានវត្តព្រុសទេអូខេឥឡូវបានមកដល់ស្ពានព្រែកតមេអីហើយក៏ឆ្លៀតទិញម្ហូបសិនដើម្បីទុកទៅហូបបាយនៅតាមផ្លូវព្រោះថាម្ហូបជាប់នៅក្នុងកតាបដល់ពេលអញ្ចឹងយកមកកើតនៅទីនោះពីច្រើនគេលក់ជាប្រភេទអាហារចំណីសម្រន់សម្រាប់យកទៅជិះតាមឡានហូបតាមផ្លូវកំសាន្តលេងបែបហ្នឹងទៅហើយខ្ញុំឃើញជាប្រភេទកែបបោកកែបដែលយកគ្រឿងចូលក្នុងពោះអញ្ចឹងក៏ជប់ទិញយកមកបាន5យកមកទុកសម្រាប់ហូបបាយនៅផ្លូវខាងមុខ
នៅម៉ោង 3:74 ហើយក៏ប៉ុន្តែផ្លូវបំបែកឡើងពីស្ពានពេជ្រមគ្គទៅខាងកំពង់ចាមគិតថាមានកន្លែងស្ទះខ្លាំងមែនទែនហើយឃើញឡានដូចឃើញឡានជាងឡានតម្រង់ជួរគ្នាតាំងពីក្រោមរហូតទៅដល់លើស្ពានហ្នឹងអត់ដឹងថាស្ទះដល់ប្រវែងណាទេក៏ប៉ុន្តែមើលទៅហាក់ដូចជាស្ទះយូរព្រោះឃើញឡាននៅអត់មានបើកទៅមុខទេអ្នកនរគ្នានៅពេលដែលខ្ញុំជិះម៉ូតូមកដល់ត្រង់ចំណុចស្ពានពេជ្រមគ្គមិញណាបើសិនជាខ្ញុំចេញពីពេញទៅគឺខ្ញុំមានអារម្មណ៍ថាខ្ញុំកំពុងតែចាប់ផ្ដើមចុះទៅខេត្តហើយនៅពេលដែលខ្ញុំមកពីខេត្តវិញឡើងមកពេញមកដល់ត្រង់ចំណុចស្ពានពេជ្រមគ្គហ្នឹងខ្ញុំក៏មានអារម្មណ៍ថាខ្ញុំបានមកដល់គៀកពេញមែនតើហើយដោយសារតែផ្លូវនៅវែងឆ្ងាយទៀតហើយខ្ញុំក៏អត់ទាន់បានហូបបាយពីព្រឹកពីថ្ងៃមកផងដែរអញ្ចឹងខ្ញុំក៏ព្យាយាមស្វែងរកកន្លែងណាដែលអាចឈប់សម្រាកញ៉ាំបាយសិនញ៉ាំបាយហើយនឹងធ្វើដំណើរតទៅមុខទៀតសួស្តីឥឡូវខ្ញុំជិះហួសពីស្ពានពេជ្រមគ្គមកប្រហែលជា3គីឡូហើយជិះមកពីពេញមកមិនភ្លៀងដល់ពេលហើយបន្ទាប់មកប្រហែលជា10នាទីវារាំងទៅវិញហើយមកដល់កន្លែងនេះគឺអាកាសធាតុវាក្តៅធម្មតាទេអត់ភ្លៀងទេប៉ុន្តែនៅខាងក្រួយខ្នងខ្ញុំខាងលិចមានមេឃវីរ៉ូភ្លៀងមកហើយឥឡូវម៉ោង3កន្លះហើយប្រហែលជាតាមផ្លូវអាចនឹងមេឃភ្លៀងអញ្ចឹងបើសិនជាខ្ញុំយកកាមេរ៉ាថតតាមផ្លូវវាអាចនឹងទឹកហើយឥឡូវខ្ញុំសម្រាប់ញ៉ាំបាយទីសិនដោយសារខ្ញុំដាក់បាយមកពីផ្ទះហើយបន្ទាប់មកទៀតខ្ញុំបានទិញកែបបោកមិញតាមផ្លូវកែបតិចមែនទេប៉ុន្តែ5ទិញបាន5អស់7,000វាថ្លៃគួរសមដែរហើយនេះម៉ូតូរបស់ខ្ញុំជិះមកខ្ញុំដាក់ក្នុងរូមដើម្បីការពារទឹកភ្លៀងអូខេអញ្ចឹងខ្ញុំសម្រាប់ញ៉ាំបាយសិនអូខេអញ្ចឹងខ្ញុំសម្រាប់ញ៉ាំបាយសិនហើយបន្ទាប់ពីញ៉ាំបាយហើយខ្ញុំធ្វើដំណើរតទៅមុខទៀតដោយសារតែតាមពីព្រឹកព្រលឹមមកចេញពីធ្វើការមករហូតមកគឺខ្ញុំអត់បានហូបបាយទេក៏បដេកវាទឹកទៅធ្វើការបន្ទាប់មកធ្វើការចេញពីធ្វើការហើយម៉ោង11អត់បានហូបបាយទេហើយក្រោយមកទៀតក៏ស្រត់បញ្ញាប់រៀបចំខោអាវទីម៉ូតូជិះមកស្រុកអញ្ចឹងតាមពីព្រឹកព្រលឹមក៏បដេកមករហូតមកដល់ម៉ោងនេះឥឡូវនេះម៉ោង3:36នាទីប៉ុន្តែអត់ទាន់បានហូបបាយទេហើយអញ្ចឹងខ្ញុំហូបបាយហើយក៏ធ្វើដំណើរទៅមុខតទៀតនេះណាគ្នាខ្ញុំទិញកែបបោកប្រភេទកែបបោកនៅតាមកន្លែងស្ពានពេជ្រមគ្គមិញទៅប្រភេទកែបគេហៅកែបអេកូខាងខ្ញុំហៅកែបអេកូអាកែបទុយគេហៅកែបស្ងើហ្នឹងបោកតិចមែនទេ5យកកែប5អស់7,000ហើយបាយខ្ញុំទិញពេញមកខ្ញុំមានសាច់ប្រភេទសាច់ចៀនខ្ញុំចៀនហើយខ្ញុំដាក់នៅក្នុងកាតាបកៅខ្ញុំចុករួមជាមួយនឹងថងណាហើយខ្ញុំដាក់ក្នុងកាតាបដល់ពេលភ្លៀងមេឃភ្លៀងមកហើយក៏វាខ្ញុំយកអាប្រភេទថងរួមជាប់ទៅហើយខ្ញុំយកចងខ្សែចងវាចិត្តឈឹងដល់ពេលទៅការយកមកហូបអត់វាស្អាតបានសារខ្ញុំច្រើនចងឈឹងមែនទែនដើម្បីការពារឥឡូវខ្ញុំទិញសាច់កែបោកមកអស់ច្រើនជាងមុនទៀតបាយ 1000 កែប 7,000 អញ្ចឹងវាអស់ 8,000 មកពេល 8,000 ហើយអត់ដឹងថាឆ្ងាញ់ក៏អត់ទេបាយទិញមកតាមពីថ្ងៃមកម៉ោង 12 អញ្ចឹងវាអត់ដឹងថាវាជាបាយមានក្លិនផ្អមឬមិនក៏អត់ដឹងដែរតែសំខាន់ហូបបាយហើយចាំបន្តដំណើរមួយទៀតមួយទៀតទិញបាយទិញម្ហូបមកប៉ុន្តែមានទឹកផឹកហើយយកមើលម្ហូបក្រៀមពោះបែបមួយទៀតអត់ដឹងថាហូបទៅវាអូលអីមិនក៏អត់ដឹងអូខេញ៉ាំបាយសិនmình tôi tập riêng thì mình
nè kẹp bầu con nè tích tươi kẹp pram om bờ bòn hay bài bài mình lần tích rồi ok mình bài học bòn thế thì bảy bòn học em 7 bònมีเนี่ยแกเตอร์สกจานมาตามพันธุ์ชิจุลหอยข้างดับจุลเริ่มมาไปยำต่อเดี๋ยวข้างtăng bị khổ bị đánh máu từ thời can là không ra lấy cơ bản bài nó có bài nó cho đám ua rồi hot thật thật này mấy đi ba trên tích tích mấy liền màu rồi sau này càng khô hơn lắm ăn nó để cho đông nhất phải đặt sờ mà tám phở bòn anh đang muối mà bòn tám giờ có cho lại cái thao còn đánh vô pram tới đi luôn tìm phở bòn rồi tại hai chị muối và bòn pram kẹp bên nắng môi mà bọc làm miền sạch chục chiên mà còn chiên do màu pi cái lại tục chùa máu hai vô một hộp tạm từ đã chả sáng tục bằng cái tạm ấy chờ chạy về mình hành cái chém đạn hướng hai miền đôi chiaประเภทมีสูงเลยข้างหนึ่งยอดมีสักข้างในเมียนเลยประเภทเครื่องมีสูงยอดบรรยอดเนาะnhưng không phải là bó đại miềnเครื่องจานจานแบบนั้นมันเคยแบบเตะอันโดนสิจุดจิ้มมันนั่งเปียจุดจัดประเภทเครื่องอันดับนั้นเครื่องมีจานkhông anh nhau đặt ly mì xua không nào ủa bạn đã mình chặt thật mà em ta hút bàn đáy ngạnh trên thôi chúng mình sắp rìa đó chắc phải đảm cho hộp ba dần đẩy sai bay phòn ông bay phòn phải nữa stop hộp hết stop tục bình đợt vậy mình không làm tục năng về trong đồ chắc thậtបន្ទាប់
ពីហូបបាយហើយខ្ញុំក៏ស្រូតចេញដំណើរទៅបន្តទៀតដោយសារថាខ្លាចតែមេឃភ្លៀងតាមផ្លូវឬក៏មេឃចាប់ផ្ដើមងឹតទៅយើងពិបាកក្នុងការធ្វើដំណើរអញ្ចឹងខ្ញុំក៏ប្រញាប់ប្រញាល់ចេញម៉ូតូធ្វើដំណើរទៅបន្តទៀតហើយសកម្មភាពតាមផ្លូវបែបណានោះសូមមើលទាំងអស់គ្នាការធ្វើដំណើរដោយម៉ូតូជិះពីភ្នំពេញទៅកាន់ខេត្តកំពង់ធំលើកនេះជិះតាមផ្លូវលេខ6គឺថាយើងទទួលបាននៅអារម្មណ៍ស្រស់ស្រាយល្អមែនទែនទី1មេឃស្ទុំល្អហើយទី2គឺទេសភាពនៅតាមដងផ្លូវតែម្ដង